ខណៈបាក់សង្គ្រោះជាតិបានអំពាវនាវដល់ខ្មែរម្ចាស់ឆ្នោតកុំឲ្យជឿព័ត៌មានមិនពិតដែលផ្សាយដោយសារព័ត៌មានក្នុងស្រុកគណៈបាក់ចំនួន7ត្រាក់តែជួលរបស់ខ្លួនសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំ2017នេះក្រុមរងអភិវឌ្ឍលំនៅឋានតម្លៃសមរម្យក្រុមនឹងចាប់ផ្ដើមនៅខែឧសភាខាងមុខហើយអ្នកចេះរត់ទទួលស្ដាប់ពីអឺរ៉ុបបានពលថាក្មេងស្រីនិងក្មេងប្រុសគួរតែទទួលបានការសិក្សាស្មើស្មើគ្នា នៅប្រទេសថៃអតីតនាយកខ្ញុំនៅមានបទពិភាក្សាសំខាន់ដោយទៀតទីមួយថ្មីស្ដីអំពីភាពល្អប្រសើរនៃគោលនយោបាយ5ចំណុចរបស់គណៈបកសង្គ្រោះជាតិក្នុងការជួយដល់ខ្មែរម្ចាស់ឆ្នោតនៅទូទាំងប្រទេសកម្ពុជាលោកអនុបណ្ឌិតសេសផាន់វិភាគលំអិតអំពីរឿងនេះទី2ជាបទអត្ថាធិប្បាយរំលឹកអំពីជីវិតគឺជាការតស៊ូនិងជាការប្រយុទ្ធលោកព្រំសានារ៉ានៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកបំភ្លឺពីស្ដារអំពីកត្តាបកិច្ចរប
ក្រសួងការបរទេសបានចេញសេចក្តីថ្លែងការណ៍ក្រោយប្រដេចគុណបណ្ឌិតហុកសវណ្ណលើកយករឿងកុកនិងក្តាមមកបរិយាយនិងធ្វើការប្រៀបធៀបអំពីករណីនេះទៅនឹងនយោបាយរបស់ហ៊ុនសែនលើកគណៈបកសង្គ្រោះជាតិយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះទៅតាមលំដាប់ដោយមេត្រី ជាមួយកញ្ញាសោមាសូមជូនខ្លឹមសារពុស្ដានៃព័ត៌មានប្រចាំថ្ងៃនៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះដោយតទៅគណៈបកសង្គ្រោះជាតិបានអំពាវនាវដល់ផ្នែកវិចារណ៍ឆ្នោតឲ្យជឿព័ត៌មានមិនពិតចុកផ្សាយដោយព័ត៌មានក្នុងស្រុកគណៈបកប្រឆាំងបធំជាងទីនៅកម្ពុជានេះបានអំពាវនាវដល់សាធារណជនកុំឲ្យជឿទៅលើសេចក្តីរាយការណ៍របស់សារព័ត៌មានក្នុងស្រុកមួយចំនួនតែគណៈបកនេះថាផ្សព្វផ្សាយព័ត៌មានមិនពិត ក្រោយពីសារព័ត៌មានFresh News ចុះផ្សាយថាសារឆ្លើយឆ្លងគ្នាតាមWhatsApp រវាងមន្ត្រីខុនតាឡៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរាជបព្វប្រឆាំងលោកម៉ៅមនីវ័ននិងលោកកឹមសុខាត្រូវបានគេទម្លាយនៅក្នុងអត្ថបទចុះផ្សាយរបស់ខ្លួនសារព័ត៌មានFresh News បានដកស្រង់សារឆ្លើយឆ្លងគ្នាទាំងនោះដែលត្រូវបានទម្លាយនៅលើទំព័រFacebook ផ្សាយថាដោយចាត់ទុកថាជាការឆ្លើយឆ្លងគ្នារវាងខុនតាឡៃនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយលោកម
ដែលបានផ្សាយថាលោកកឹមសុខាបានទទួលយកផែនការទាំងស្រុងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទោះជាយ៉ាងណាក៏ដោយក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃនេះគណៈបកសង្គ្រោះជាតិបានចាត់ទុកព័ត៌មាននេះថាមិនពិតនិងមានលក្ខណៈបំបែកបំបាក់គណៈបកសង្គ្រោះជាតិស្ដាប់សៀមអិនដឹងការពិត ចំនួន7ប៉ុណ្ណោះដែលបានស្នើសុំចុះបញ្ជីបេក្ខជនចូលឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះប្រទេសកម្ពុជាក្រុមនឹងរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017ក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃសុក្រថ្មីៗនេះក៏ជួបបានប្រកាសថាខ្លួនបានចាប់ផ្ដើមទទួលចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយនៅតាមគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតន
CMN គឺជាសំឡេងប្រជាធិបតេយ្យ
ដែលបានប្រកាសបន្ថែមថាដឹងកាពិតគម្រោងអភិវឌ្ឍលំនៅឋានតម្លៃសមរម្យគ្រោងចាប់ផ្ដើមនៅដើមខែឧសភាគម្រោងអភិវឌ្ឍលំនៅឋានសម្រាប់ប្រជាពលរដ្ឋមានប្រាក់ចំណូលមធ្យមទី2ត្រូវគ្រោងដំណើរការសាងសង់នៅដើមខែឧសភាខាងមុខនេះប៉ុន្តែគម្រោងនេះចាប់ផ្ដើមតែប៉ុន្មានខែក្រោយទីគម្រោងទី1បានចាប់ដំណើរការសាងសង់កាលពីដើមខែមករាឆ្លងមក ក្នុងសេចក្តីប្រកាសព័ត៌មានការពីថ្ងៃទី2ខែមិនិនេះក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានឲ្យដឹងថាគម្រោងអភិវឌ្ឍន៍លំនៅឋានតម្លៃសមរម្យទី2នេះគ្រោងនឹងបើកការដ្ឋានសាងសង់នៅថ្ងៃទី1ខែឧសភាខាងមុខសេចក្តីប្រកាសព័ត៌មានដដែលនេះបានឲ្យដឹងថាគម្រោងទី2នេះគ្រោងអភិវឌ្ឍន៍នៅតាមបណ្ដោយផ្លូវជាតិលេខ5ស្ថិតក្នុងឃុំស្លែងដីដុំឃុំព្រែកតាតែនស្រុកពញាឬខេត្តកណ្ដាល បើតាមសេចក្តីប្រកាសព័ត៌មាននេះក្រុមហ៊ុនឯកជនដែលបានទទួលសិទ្ធិអភិវឌ្ឍគម្រោងនេះគ្រោងសាងសង់ជាង5000ខ្នងសម្រាប់លក់ក្នុងតម្លៃសមរម្យដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋដែលមានចំណូលមធ្យមនិងទាបគម្រោងអភិវឌ្ឍន៍លំនៅឋានតម្លៃសមរម្យទី1ត្រូវបានបើកដំណើរការកាលពីថ្ងៃទី7ខែមករាកន្លងមកនេះនៅតាមបណ្ដោយផ្លូវលេខ21ចន្លោះទីក្រុងតាក្មៅទៅស្រុកសាងខេត្តកណ្ដាល ទីនេះវិទ្យុ CMN ផ្សាយពីរដ្ឋធានី Washington DC សហរដ្ឋអាមេរិកឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំកម្ពុជាបានពោលថាក្មេងស្រីនិងក្មេងប្រុសគួរតែទទួលបានការសិក្សាស្មើគ្នាឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាលោក George Edgar បានអះអាងថាលោកបានចុះផ្ទាល់ដល់សាលារៀនមួយចំនួននៅតាមជនបទនិងតំបន់ដាច់ស្រយាលឃើញថាកម្រិតទទួលបាននៃការអប់រំកុមារពិសេសគឺក្មេងស្រីនៅមានចំនួនតិចជាងក្មេងប្រុសហើយទទួលការអប់រំតិចនៅ
ពីរង្វាន់ជ័យលើកទី តាមការបកស្រាយរបស់លោកJoyce Edgar តាមលោកJoyce Edgar តើតើនឹងរឿងនេះដែរលោករស់សាលីនអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាហាក់យល់ស្របការលើកឡើងរបស់លោកJoyce Edgar លើចំណុចផ្ដល់អត្ថបទសំខាន់ដែលធ្វើយ៉ាងណាឲ្យកុមារគ្រប់រូបមានសិទ្ធិស្មើស្មើគ្នាទាំងអស់ក្នុងការទទួលបានការសិក្សាដោយលោកបញ្ជាក់ថាដើម្បីកាត់បន្ថយការលំបាករបស់ក្មេងស្រីទើបតម្រូវឲ្យមានសាលានៅក្នុងភូមិ តាមលោករស់សាលីនយោងទៅលើច្បាប់អប់រំឆ្នាំ2007គឺក្នុងនោះមានជំរុញឲ្យកុមារទាំងអស់ចូលរៀនឲ្យបានគ្រប់គ្រប់គ្នាជាពិសេសនៅក្នុងកម្រិតការសិក្សាជាទូទៅពីថ្នាក់ទី1ដល់ថ្នាក់ទី9ដែលរហូតមកដល់ពេលនេះកុមារដែលគ្រប់អាយុចុះឈ្មោះចូលរៀនមានកៅសិបប្រាំបីរយហើយនៃកុមារទូទាំងប្រទេសលោកជួយអេនការមានប្រសាសន៍បន្ថែមថា រដ្ឋាភិបាលកម្ពុជាផ្តល់ជំនួយជីវវាយផ្តល់ការអប់រំទៅដល់កុមារាកុមារីដោយជាការផ្តល់អាហារូបករណ៍និងទទួលបានការសិក្សាលោកនាងមានស្ដាប់ជាទីមេត្រីខ្ញុំបានប្រុងសម្រេចឆាកការជាមួយកញ្ញាសោមាសូមបញ្ចប់ព័ត៌មានប្រចាំថ្ងៃតែត្រឹមនេះសូមអរគុណ CMN បំរើប្រយោជន៍រួមរបស់ប្រជាជាតិខ្មែរលោកអ្នកនាងមិនស្ដាប់ពីទីនេះស្រីយើងខ្ញុំនៅមានសេចក្តីរាយការណ៍សំខាន់ៗ 3 ទៀតដែលនឹងឆ្លើយជូនមេតិបន្តិចទៀតនេះ
ថ្មីថ្មីកន្លងមកនេះគណៈបកសង្គ្រោះជាតិបានដាក់ចេញនូវគោលនយោបាយ5ចំណុចក្នុងការជំរាបដល់ខ្មែរម្ចាស់ឆ្នោតនៅទូទាំងប្រទេសកម្ពុជាថាបើបកកាន់អំណាចដល់ធំនេះបានឈ្នះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះគឺគណៈបកប្រជាធិបតេយ្យនឹងអនុវត្តគោលនយោបាយទាំង5ចំណុចនេះហើយតើគោលនយោបាយទាំង5ចំណុចនោះមានភាពល្អប្រសើរយ៉ាងម៉េចខ្លះលោកអនុបណ
ក្នុងនាមជាប្រធានគណៈកម្មាធិការជាតិគ្រប់ប្របានថ្ងៃនេះខ្ញុំបាទចេញសព្វនមានកិត្តិយសជាថ្មីម្ដងទៀតវេលមកជួបប្រិយមិត្តអ្នកស្ដាប់តាមរយៈញត្តិស្វែងយល់ពីទស្សនៈនយោបាយប្រកបនិយមពីវិជនខ្មែរចំនួនថ្មីសម្រាប់វគ្គទី 5 ចំណុចក្នុងការធ្វើយុទ្ធនាការរកសម្លេងការគ្រប់គ្រងក្នុងការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី 4 ខែ6ខែមិថុនាឆ្នាំ2017ខាងមុខនេះមុននឹងឈានទៅដល់ការវិភាកទៅលើគោលនយោបាយរបស់គណៈបក្សប្រជាជននេះខ្ញុំកាលនោះខ្ញុំបាទសូមថ្លែងអំណរគុណនិងអរគុណដល់ប្រិយមិត្តអ្នកស្ដាប់ដូចជាប្រធានរដ្ឋក្រុមអង្គដែលបានគ្រប់គ្រងនៅការគោរពឆ្លងវគ្គទី 100 នៃបទវិភាកដែលស្ដីអំពីទស្សនៈនយោបាយប្រកបដោយយុត្តិធម៌ពី
ដោយជាផ្ដល់ឱកាសនិងលើកទឹកចិត្តប្រជាពលរដ្ឋបង្កើតសហគមន៍ដល់យុវបល់វិសម្លៃនិងចូលរួមធ្វើសេចក្តីសម្រេចនានាក្នុងឃុំសង្កាត់ចំណុចទី2គឺលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងអភិវឌ្ឍដោយជាការពារកម្មសិទ្ធិដីធ្លីស្របច្បាប់របស់ប្រជាពលរដ្ឋនិងមិនចោទហត្ថលេខាឬការវិនិយោគឬក៏សម្បទាណាដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋចំណុចទី2ប្រឹក្សាយោបល់និងផ្ដល់ព័ត៌មានជូនប្រជាពល
ដល់ប្រជាពលរដ្ឋនៅក្នុងឃុំសង្កាត់គោលនយោបាយទី3សេវាសាធារណៈចំណុចទី1ដល់លិខិតស្នាមផ្សេងៗដោយមិនរើសអើងស្អាតស្អំនិងទាន់ពេលកំណត់ចំណុចទី2បង្កើតមូលនិធិសម្រាប់ជួយជនងាយរងគ្រោះគោលនយោបាយទី4អំពីសន្តិសុខចំណុចមួយគឺពង្រឹងប្រសិទ្ធភាពនិងលើកកម្ពស់ការងារនគរបាលដើម្បីឃុំសង្កាត់ប្រកបដោយសុវត្ថិភាពគ្មានគ្រឿងញៀននិងគ្មានអំពើហិង្សាគោលនយោបាយចុងក្រោយគេគោលនយោបាយទី5គឺវិមជ្ឈការ វិមជ្ឈការក៏មានន័យថាគោលនយោបាយថ្នាក់ជាតិសម្រាប់ឃុំសង្កាត់ចំណុចទី1វិមជ្ឈការអំណាចប្រគល់សិទ្ធិអំណាចធ្វើសេចក្តីសម្រេចចិត្តក្នុងការពិវត្តឃុំសង្កាត់ចំណុចទី2វិមជ្ឈការថវិកាផ្តល់ថវិកាយ៉ាងតិច 500,000 ដុល្លារនិងផ្ដល់អ្នកជំនាញបច្ចេកទេសកសិកម្មសុខាភិបាលនេះគឺជាគោលនយោបាយអធិភាពទាំង5ចំណុចដែលខ្ញុំអានទៅតាមគោលនយោបាយដែលចែកផ្សាយជាសាធារណៈថ្មីៗនេះដោយគណៈបក្សប្រជាជនហើយខ្ញុំរំលឹកសារឡើងវិញសុភាសិតចម្បងរបស់គោលនយោបាយទាំង5នេះគឺការដូរមេឃុំបំរើបដាក់មេឃុំបំរើរាជខ្ញុំកាលណាខ្ញុំបាននឹងធ្វើការសរុបដោយយកតែ2ចំណុចទេដែលជាចំណុចដែលយើងមើលឃើញថាតើគោលនយោបាយនោះមានភាពសក្តិភាព ក៏ដោយជាមានការបដិបត្តិទៅបានសម្រេចតាមបំណងយ៉ាងណាហើយជាពិសេសមិនមែនជាគោលនយោបាយប្រជាភិថុតអាចនឹងត្រូវបានក្រុមម្ខាងទៀតគេងាយនឹងចាត់ប្រកាន់ហើយចំណុចចុងក្រោយគេតើមានហានិភ័យខ្ពស់ឬក៏ទាបកម្រិតណាចំណុចទី2ដែលខ្ញុំកណ្ដាលខ្ញុំបាទចង់លើកយកមួយភាសាគឺការណាធ្វើគោលនយោបាយអ្វីមួយគឺយើងច្រើនតែផ្ដោតចំណុចទី2សំខាន់ចំណុចទី1គឺការស្ទះព្រោះតែវល់នៃអំណាចនយោបាយនឹងចំណុចទី1សំខាន់ ហើយចំណុចទី2សំខាន់គឺការផ្ដល់ថវិកាគ្រប់គ្រងហើយនឹងការប្រើប្រាស់ថវិកាឲ្យមានតម្លាភាពហើយនឹងកំណត់ជាភាពអញ្ចឹងចំណុចទីនេះជាចំណុចចម្បងនៅក្នុងគោលនយោបាយទាំងឡាយដែលតែងតែជួបឧបសគ្គនៅប្រទេសកម្ពុជាយើងគឺ2ចំណុចនឹងឯងឥឡូវយើងលើកពីចំណុចទី1គឺទាក់ទងនឹងឥទ្ធិពលនយោបាយតាមពិតយើងដឹងហើយមានគោលនយោបាយជាច្រើន
ដែលតាក់ចេញមកហើយត្រូវបានជួយអប់រំណែនាំគាត់គង់ថវិកាក៏ដូចជាការលើកសមត្ថភាពលើកកម្ពស់សមត្ថភាពស្ថាប័នយើងហៅថាកាប៉ាស៊ីធីប៊ីលឌីងពីសហគមន៍អន្តរជាតិជាច្រើនប៉ុន្តែការបង្រៀនទ្រឹស្ដីអ្វីផ្សេងៗហ្នឹងគឺយើងឃើញថាមានលំនាំជាសកលមានតម្លៃជាសកលគឺមិនអន់ជាងប្រទេសអភិវឌ្ឍសង្គមស៊ីវិល័យផ្សេងៗជាមួយពិភពលោកប្រហែលទេប៉ុន្តែអ្វីដែលជាបញ្ហាចោទគឺនៅពេលដែលយកទ្រឹស្ដីទាំងអស់ហ
ក្នុងការគូវានៃគោលដំណងនឹងគឺទទួលបានផលតិចហើយឧបសគ្គឬក៏ហានិភ័យធំចម្បងដែលតែងតែជាតិជ្រែកក្នុងការអនុវត្តនៅគោលនយោបាយទាំងអស់នោះឲ្យបានសម្រេចជាផ្លែផ្កាគឺឥទ្ធិពលនយោបាយឥទ្ធិពលនយោបាយនេះធំមែនទែនដល់សប្តាហ៍នេះយើងដឹងហើយគោលការណ៍ក្រមប្រសាទគុំសង្កាត់គោលនយោបាយជាពិសេសគោលនយោបាយវិមជ្ឈការដែលចាប់ដើមឡើងជាប់មួយទសវត្សរ៍ហើយប៉ុន្តែដំណើរការយឺតហើយបានតិចតួចយ៉ាងនេះមែនទែនហើយអ្វីដែលជាការ
ខេត្តនិងរាជធានីហើយនិងសង្កាត់ឃុំសង្កាត់ខេត្តនិងរាជធានីយើងឃើញថាមានការស្ដាប់នយោបាយពីថ្នាក់កំពូលនិងខ្លាំងរហូតដល់ពេលខ្លះមិនហ៊ានធ្វើការសម្រេចចិត្តតាមទៀតផងឧទាហរណ៍ខ្លីដូចជាផ្នែកសុខាភិបាលយើងមានមន្ទីរពេទ្យបង្អែកនៅតាមតំបន់ឃុំសង្កាត់ប៉ុន្តែយើងខ្វះហេដ្ឋារចនាសម្ព័ន្ធយើងខ្វះបុគ្គលិកធនធានមនុស្សហើយមួយសំខាន់គឺខ្វះថវិកា ហើយយើងមើលការសិក្សាអប់រំឃើញថាកន្លងមកក្រសួងអប់រំបានបញ្ចេញថវិការនិងមិនច្រើនទេថវិការជាតិប្រចាំឆ្នាំនោះប៉ុន្តែក្នុងមួយឆ្នាំមួយឆ្នាំមានរបាយការណ៍ថាក្រសួងអប់រំសល់លុយហើយលុយដែលសល់នឹងគឺត្រូវបង្វិលចូលទៅរដ្ឋវិញហេតុអ្វីបានជាក្រសួងអប់រំសល់ថវិការាល់ឆ្នាំហើយនៅពេលដែលថវិការដែលថ្នាក់ជាតិបានបំលែងយកទៅឲ្យបន្តដល់ ទោះបានគុណភាពផ្លែផ្កាល្អទេអត់ទេតែវិការដែលសល់នឹងកើតឡើងពីអ្វីមកពីសាលានៅតាមថ្នាក់ក្រោមជាតិខ្វះការសហការក្នុងការធ្វើគម្រោងដាក់ស្នើទៅក្រសួងហើយជួនកាលថាវិការធ្លាក់មកក៏សាលាថ្នាក់ក្រោមជាតិនោះមិនបានប្រើប្រាស់ឲ្យទៅតាមគោលដៅហើយក៏មិនចេះប្រើប្រាស់មិនចេះគ្រប់គ្រងថាវិការនឹងតាមទៀតផងនេះជាក៏ឧទាហរណ៍មួយពីរនៅក្នុងចំណោមឧទាហរណ៍ទាំងឡាយដែលស្ទះនៅពេលដែលឥទ្ធិពលនយោបាយនឹងខ្លាំងក្លាពេក
ការគ្រប់គ្រងឲ្យស៊ីជម្រៅប្រកបដោយឆន្ទៈនយោបាយពិតប្រាកដគឺតែងតែយកពេលវេលាជាច្រើនយកចំណេះបញ្ញាចំណេះដឹងហើយនិងអត្តន័យរបស់ខ្លួននឹងទៅបម្រើគណៈបកនឹងច្រើនជាងបម្រើឲ្យប្រជាពលរដ្ឋដើម្បីរក្សានៅស្ថិរភាពនៃអំណាចហើយនឹងប្រជាប្រិយភាពការគ្រប់គ្រងពីប្រជាពលរដ្ឋអន្តរមូលដ្ឋានដូច្នេះគណៈបកសង្គ្រោះជាតិនៅពេលដែលមានសភាសិទ្ធិដោមេឃុំបម្រើបកដាក់មេឃុំបម្រើព្រះគឺល្អពីរោះស្ដាប់
ដែលគណៈបកសង្គ្រោះជាតិដាក់គោលនយោបាយដូរមេឃុំបម្រើប្រាក់ដាក់មេឃុំបម្រើរាជនេះគឺវាត្រូវចំចំណុចប៉ុន្តែដើម្បីឲ្យត្រូវចំចំណុចកាន់តែខ្លាំងក្លាឡើងនោះគឺគណៈបកសង្គ្រោះជាតិត្រូវតែលាតត្រដាងនៅសកម្មភាពពិតរបស់ខ្លួនសកម្មភាពពិតទី1គឺការជ្រើសរើសបេក្ខជនដែលចូលជាក្រុមប្រឹក្សាគុំសង្កាត់ដើម្បីឲ្យប្រជាជនរបស់ឆ្នោតជ្រើសរើសដោយថ្នាក់មូលដ្ឋានផ្ទាល់តែម្ដងមិនមែនគណៈបកសង្គ្រោះជ
ហើយអំណាចអំណាងនេះគឺវាត្រូវនឹងសេចក្តីសម្រេចរបស់គណៈបក្សសង្គ្រោះជាតិនៅក្នុងការជ្រើសរើសបេក្ខជនក្រុមប្រឹក្សាឃុំនិងកាត់កន្លងមកគឺមាន3ដំណាក់កាលបើតាមខ្ញុំគណៈខ្ញុំបាទចាំមិនភ្លេចទេគឺចំណុចទី1ឲ្យថ្នាក់ឃុំជ្រើសរើសគ្នាឯងហើយប្រជុំសម្រេចគ្នាឯងគឺយើងហៅថាកងសង្ស៊ីឬកនសិនសឹសគ្នាឯងថាណាជាបេក្ខជនទី1ទី2ទី3អញ្ចឹងតែដោយពិនិត្យទៅលើប្រជាប្រិយភាពលទ្ធភាពសមត្ថភាពន
ក្រុមសាខេតក្រុមសាស្រុករបស់គណៈបកស្រុជាតិនឹងជួយមកឲ្យយោបល់ជួយមកយើងហៅថាធ្វើការអន្តរាគមន៍ខ្លះដើម្បីឲ្យការសម្រេចនឹងបានទាន់ពេលវេលាថាតើត្រូវយកបុគ្គលណាក្រុមសាខេតកំសកាត់នឹងលេខ 1 លេខ 2 លេខ 3នឹងត្រូវយកនរណាខ្លះបើសកម្មភាពទី 2 នេះມັນបានសម្រេចទៀតទៅឲ្យថ្នាក់កំពូលមានតំណាងរាជ ហើយនឹងតំណាងប្រសិទ្ធភាពហើយនឹងថ្នាក់ដឹកនាំកម្ពុជានឹងមកជួយសម្រាប់សម្រួលបាទឥឡូវនេះគឺយើងអាចជាអំណះអំណាងច្បាស់ថាថ្នាក់កម្ពុជារបស់គណៈបកនឹងគឺមិនបានហុចដៃទាំងស្រុងក្នុងការជៀតជ្រែកក្នុងការគ្រប់គ្រងទៅលើបេតិជនក្រុមប្រឹក្សាគុំសង្កាត់នឹងទេនេះបើយើងមើលទិសដៅហើយនឹងការអនុវត្តជាក់ស្ដែងកន្លងមកអញ្ចឹងបេតិភាពដែលបានជ្រើសរើសឡើងដោយគណៈបកសង្គ្រោះជាតិនេះគឺមិនបានតែងតាំងពីថ្នាក់កម្ពុជា
ជាអ្នកប្រជុំវិតម្លៃហើយក៏សម្រេចចិត្តគ្នាឯងជ្រើសរើសគ្នាឯងហើយខាងគណៈបកនឹងគឺជួយគាត់គង់កដាសណាមដូចជា ការប្រជុំការរៀបចំជាដើមនេះជាចំណុចមួយល្អដែលជាចំណុចមួយដែលយើងអំណះអំណាងថាអនុយោបាយក្នុងការដូរមេឃុំបម្រើប្រាក់ដាក់មេឃុំបម្រើរាជនេះគឺមិនមានជានយោបាយជាពិធតទេហើយនៅពេលដែលមេឃុំជាប់ឆ្នោតក្តីយើងមើលចំណុចទី5អំពីវិមជ្ឈការអំណាចហ្នឹងគឺយុទ្ធទេអំណាចប្រគល់សិទ្ធិអំណាចទាំងស្រុងទៅឲ្យមេឃុំមេសង្កាត់ព្រោះថាមេឃុំមេសង្កាត់យល់អំពីសុខទុក្ខរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានហ្នឹងល្អជាងដាក់ដ
ជាតិបេតិកជនដើម្បីចូលឈ្មោះសម្រាប់មេឃុំឬក៏ចៅសង្កាត់នឹងព្រោះថាគណៈបកប្រជាជនក្រុមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែស្កត់ធ្ងន់ទៅលើភាពស្មោះត្រង់ជាជាងមេរីតូក្រេស៊ីគឺសមត្ថភាពនិយមហើយគណៈបកប្រជាជនក្រុមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែស្កត់ធ្ងន់ទៅលើភាពស្មោះត្រង់ជាជាងមេរីតូក្រេស៊ីគឺសមត្ថភាពនិយមហើយគណៈបកប្រជាជនក្រុមការដឹកនាំរបស់លោកន
ដែលឲ្យសមាជិកនិងស្មារតីភាគតែម្យ៉ាងទេស្វាមីភាគក៏យើងត្រូវការដែរប៉ុន្តែឲ្យអ្នកនឹងមានសមត្ថភាពនិយមមេរីតូក្រេស៊ីនេះជាការរៀបចំមួយដែលទួយអំពីលំនាំជាធម្មតាដែលយើងស្ថិតតាក់ខោរបស់គណៈបព្វជិជននឹងជាការល្អជាការដូរមេឃុំបម្រើបដាក់មេឃុំបម្រើរាទោះបីតែជួបឧបសគ្គខ្លះក្នុងការជ្រើសរើសបេក្ខជនដែលមានសមត្ថភាពមានលទ្ធភាពពិតប្រាកដប៉ុន្តែជាគោលការណ៍គឺដូចនេះហើយជាយាមសបផ្សាយដើម្បីជ្រើសរើសបុគ្
ចំណែកថវិកាដែលគណៈបកសង្គ្រោះជាតិសន្យា5សែនក្នុងមួយឆ្នាំ600ពាន់ក្នុងមួយឆ្នាំគឺជាថវិកាមួយដែលច្រើនដល់ទៅ3ដងនៅថវិកាបច្ចុប្បន្ននេះដល់ថវិកាប្រហែលជា2សែនអីទេទៅថ្នាក់មូលដ្ឋានហ្នឹងដូច្នេះទឹកទួចមែនទែនទឹកទួចមែនទែនបើប្រៀបធៀបទៅនឹងថវិកាដែលផ្ដល់ឲ្យទៅក្រសួងផ្សេងៗហើយបើប្រៀបធៀបទៅប្រទេសជិតខាងគឺថាយើងតិចមែនទែនដើម្បីពង្រឹងក្រុមប្រឹក្សាថ្នាក់មូលដ្ឋានដែលនៅជាប
ដែលជាគណៈបកស្រួចជាសម្បត្តិចិត្តនេះត្រូវគឺល្អក្នុងការប្រមូលថវិកាឲ្យបានដែលថវិកានេះបើយើងសរុបមក1642ខុំសង្កាត់បើយើងគុនជាមួយនឹង562វាមានប្រហែលជា800000ពាន់វាមានប្រហែលជា800000 ពាន់វាមានប្រហែលជា800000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 ពាន់វាមានប្រហែ
tam khom tiệt sọt dương mình ai oi vi sma phiep khnia ban dai ba yok model rư kumru nei ka apivot prateh da mien ka ri chamran ke ke rop chamnuon pachea porot nung che samkhan knong ba phum mien proman krosa hai knong phum nung mien samachik porot proman neak hai knong ba khom nung mien proman neak hai yeung yok sachana ko nei chamnuon pachea porot nung dabei che krus knong ka kat sakdai knong ka pdal thavika dechne knong 500,000 knong mech nam ta kan khom nei muoy muoy nung keu yeung trou bencheak tha ka avot anuvot che sdaeng keu mon ai the mien therapiep rư ko phiep sma phiep khnia khop khom te pro khom khla mien pachea porot dal ta lien ne hai khom khla mien pachea porot 10000 mon dal 10000 phong dechne yeung trou tae yok chumnuon pachea porot che katalika samkhan knong ka kiania thavika nung de khnyom kanal khnyom bat ban nyi khang dam hai keu trou tae poyol oy chbas tha ta khluon mien samathphiep knong ka svaeng rok thavika nung ban mok doy vithi na ti 1 ti 2 thavika ni keu mon aich oy khom muoy muoy nung sma phiep khnia ban te doy yok chumnuon pachea porot che mul than chamnai ti 3 keu yontaka knong ka prap prah thavika ni keu samkhan na po tha kalong mok keu mien panha to bai ta thavika robos rathaibal oy teu ta 200,000 ro 200,000 knong ma chnam nung keu khom khla prap prah mon trou ko dau phong khom khla keu prap prah mon os phong hai khom khla prap prah os hai khvak khat tiet khvak khat chan men den ni keu chi chamnai samkhan dael knapak sangkhom chet teu ke ta phjuop neu chamnai khvak khat teang os nung dael khnyom chong kana sambat chong leuk lang pi chamnai ti 3 ni keu tveu yang na oy mien yontaka chbas luoh srap khom sangkat knong ka prap prah thai ka nung hai chamnai ning keu peikachun khom sangkat robos knapak sangkhom chet muoy muoy teu tae cheh athibai hai pyol hai ban chbas hai snao kamrong robos khluon oy sak mamul teu nung kol niyobai nei thavika nung doy yok chumnuon pachechun che kol jeung mon aich cheh tae tveu kamrong hai jeung ot yok avay che kol dai keu jeung yok pachechun nang knong khom nung che kol knong ka banchanh thavika nung hai chamnai ning keu chamnai thavika keu chamnai samkhan hai ba jeung meul ampi ka anumat robos knapak sangkhom chet lang rohot 13% samrap kol niyobai avivot khom sangkat 13% nei thavika sarop robos chet tngoh tae bajjabon ni rathaibal anumat tae 2.8% tae banoh samrap thavika chet dae mien prahal che 200,000 rư ko 200,000 dollar knong muoy chnam ni che chamnoich dae khnyom kana khnyom bat chong bcheak te leu kol niyobai thnak krom chet tiek tou ning thavika keu samkhan na hai che sarop chamnoich ti 1 keu che ka kat bathoy etapol robos thnak leu mo leu thnak krom chet dambei oy ka ngie ni mien prasithapheap oy yong tam saphiasat dae nyei tha do me khom bamra pak dak me khom bamra rieh ni che ko mnong samkhan dambei oy ka ngie mien prasithapheap bamra porot ban pot prakat hai chamnoich ti 2 keu ka bongkan thavika dol teu 500,000 dollar amrik knong muoy chnam dambei dol oy khom nimuoy nimuoy thveu ka oy mien prasithapheap mien yontaka praprah thavika oy ban tam trou teu tam chamnuon prachea porot chea sdaeng robos khluon samrap bot viphiek robos khnyom ka na khnyom bat neu pe ni ko som slae banchop tae banneh hai pathiranu thera kru ong a lok ne sdap teang oh aich tam dan bot viphiek phseing phseing da chol to kan khak tampor www.sokhonseing.info rư ko chol la google da search pia tha Cambodia leadership skills hai nang khreing bot viphiek robos khnyom ka na khnyom bat chi chran tiet chap thai ni khnyom ka na khnyom bat som thvai bangkom lia nang som krob lia yutthasah smeh smeh robos ayong nang bot te khlien tien le sot dai bambat puchsah គឺ ធ្វើ ឲ្យ ពួក អ្នក ប្រឆាំង រស់ ដូច ងាប់ មាន ន័យ ថា រស់ មិន រស់ ងាប់ មិន ងាប់ នេះជា ចំណេញ ពលរដ្ឋ ខ្មែរ អាមេរិកា This is the voice of Khmer American លោកអ្នកនាងមនស្សស្ដាប់ជាទីមេត្រីហ៊ុនសែននាយករដ្ឋមន្ត្រីដែលក្តោបក្រាបកម្ពុជាជាង 30 ឆ្នាំមកនេះបានថ្លែងនៅក្នុងកម្មវិធីបិទសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ 2016 និងទិសដៅការងារឆ្នាំ 2017 នៃក្រសួងការបរទេសថ្លែងនៅឯវិមានសន្តិភាពនៅក្រុងភ្នំពេញកាលពីថ្ងៃទី 1 ខែមីនាឆ្នាំ 2017 ថាប្រទេសដែលមានជនអន្តោប្រវេសន៍ហូរចូលទៅរស់នៅច្រើននឹងនាំឲ្យមានការបាត់បង់អំណាចរបស់ជនជាតិដើម
ហ៊ុនសែនបន្តថាឧទាហរណ៍ដូចជានៅសហរដ្ឋអាមេរិកនិងនៅប្រទេសបារាំងជាដើមដែលមានមេដឹកនាំមិនមែនជាជនជាតិដើមនោះទេក៏ប៉ុន្តែអ្នកវិភាគឯករាជ្យមកឃើញថាសម្ដីប្រៀបធៀបរបស់ហ៊ុនសែននេះមិនបានឆ្លុះបញ្ចាំងការពិតនៅសហរដ្ឋអាមេរិកនិងប្រទេសបារាំងនោះទេពីព្រោះមេដឹកនាំគេគ្រប់រូបពុំបានធ្វើកញ្ចាស់ឬក៏យកបរទេសណាមួយជួយបង្ហូរនិគមជនបរទេសឲ្យហូរចូលស្រុកគេកាន់តែច្រើនដើម្បីច្បាមអំណាចលេបយក
ថ្ងៃនេះខ្ញុំសូមជម្រាបអំពី Life is a struggle ឬជាខ្មែរថាជីវិតគឺជាការតស៊ូឬជាការប្រយុទ្ធឧបសគ្គមានគ្រប់ចម្ពោះការតស៊ូទល់នឹងការអត់ឃ្លានការតស៊ូនឹងសត្រូវធម្មជាតិដូចជាអាកាសធាតុក្តៅត្រជាក់ភ្លៀងក្តៅរន្ទះការតស៊ូនឹងជំងឺឈឺស្កាត់ គ្រប់បែបយ៉ាងយើងត្រូវតស៊ូប្រកួតប្រជែងជាមួយអ្នកស្រុកជាមួយគ្នាក្នុងការរកទទួលទានប្រចាំថ្ងៃគេត្រូវការការសិក្សាឲ្យមានបច្ចេកទេសខ្ពស់ដើម្បីផលិតអាហារផលិតរបស់ប្រើប្រាស់សម្រាប់ប្រើនិងសម្រាប់លក់យកកម្រៃឲ្យមានគុណភាពសម្រាប់ឲ្យសម្រស់ឲ្យបានប្រសើរជាងរបស់អ្នកដទៃទើបអាចទៅរួចបើមិនដូច្នោះទេគ្មានអ្នកណាទិញចំណេញយើងរបស់យើង យើងនឹងត្រូវដួលតែការតស៊ូធំជាងគេគឺត្រូវតស៊ូឲ្យជាតិរស់គង់វង្សគ្មានអ្នកណាអមតៈទេដូច្នេះយើងត្រូវចេះបណ្ដុះបណ្ដាលកូនចៅឲ្យចេះថែរក្សាប្រទេសទំនៀមទម្លាប់ប្រពៃណីដើម្បីអ្នកទាំងនោះជាតំពាំងស្នងរស្មីពេលដែលយើងចែកឋានទៅបើទោះបីជាប្រទេសជិតខាងយើងគេខំបាត់ពូជសាសន៍យើងយ៉ាងណាក្ដីមានតែខ្មែរដូចគ្នាទេដែលអាចចូលរួមជាមួយយើង សាមគ្គីគ្នាទប់ទល់នឹងអ្នកជិតខាងយើងដែលសម្លឹងឃើញទឹកដីយើងដូចជាស្ករផ្អែមឆ្ងាញ់ពិសារបស់គេពេលថ្មីនេះលោកហ៊ុនសែនបានប្រាប់កូនចៅគាត់ថាអនាគតអ្នកដឹកនាំប្រទេសខ្មែរការអំណាចប្រទេសគឺអាចនឹងជាជួនបរទេសនេះបញ្ជាក់អំពីគោលបំណងរបស់ចៅហ្វាយគាត់គឺយួនដែលបញ្ជូនយួនឲ្យមកនៅក្រៅនៅក្នុងប្រទេសយើងហើយគេនឹងដឹកនាំប្រទេសយើងទៅអនាគត អង្គការសម្ព័ន្ធខ្មែរអាមេរិកសូមជម្រាបថាមានតែមជ្ឈបាយមួយគត់គឺទម្លាក់អ្នកដែលចង់យកស្រុកយើងឲ្យទៅនៅភូមិគេឬឲ្យបរទេសមកត្រួតប្រទេសយើងនេះរបៀបតែមួយគត់គឺការបោះឆ្នោតទម្លាក់ពួកគាត់ទួលអំណាចគាត់ហើយថាខ្មែរយើងជាអ្នកស្រឡាញ់សន្តិភាពមិនចូលចិត្តអូសគួនអ្នកដទៃតែនេះមិនមែនជាកត្តាដែលធ្វើឲ្យ បរទេសជិតខាងយល់ថាយើងជាមនុស្សល្អទេទៅទៅវិញគេយល់ថាយើងជាមនុស្សល្ងង់មិនចេះតស៊ូទៅវិញទេគោលបំណងរបស់គេគឺចង់បានទឹកដីយើងបើដូច្នេះគេត្រូវតែសម្លាប់យើងដូច្នេះមានតែយើងទាំងអស់គ្នាចូលរួមគ្នាតស៊ូស្លាប់រស់ជាមួយគ្នាដើម្បីការពារបរទេសកុំឲ្យចូលមកឈ្លានពាននិងយកទឹកដីរបស់យើង ប្រទេសនេះគឺជាប្រទេសរបស់យើងទាំងអស់គ្នាកុំមើលបំណាំគ្នាឲ្យសោះមានអ្នកណាគេស្រឡាញ់យើងចង់មកស្លាប់ជាមួយយើងទេមានតែខ្មែរយើងទាំងអស់គ្នានេះហើយដែលត្រូវក្រោកឡើងការពារប្រទេសយើងទាំងអស់គ្នាខ្ញុំទុកឲ្យរបបដេរិឆានខ្ញុំកញ្ចាស់បរទេសបំផ្លាញប្រទេសយើងតទៅទៀតលោកហ៊ុនសែនបានបន្លាចយើងទៀតថាបើអត់ពីហ៊ុនសែនទៅប្រទេសនឹងមានសង្គ្រាមហើយមេដឹកនាំនឹងផ្លាយទៅជា ច្រើនជាងហ៊ុនសែនគាត់លើកឧទាហរណ៍ថាដូចជាប្រទេសអ៊ីរ៉ាក់ប្រទេសស៊ីរីយ៉ានិងប្រទេសលីប៊ីជាដើមប៉ុន្តែក្នុងបរិបទសព្វថ្ងៃនេះប្រទេសកម្ពុជាខ្មែរទាំងអស់គេត្រូវតែទម្លាក់របបដេរិឆានរបស់លោកហ៊ុនសែននេះដើម្បីធ្វើប្រទេសកម្ពុជាឲ្យមានសេរីភាពលទ្ធិប្រជាធិបតេយ្យនិងឲ្យមានការគោរពសិទ្ធិមនុស្សដោយត្រឹមត្រូវទោះបីលោកហ៊ុនសែនខំបំផិតបំភ័យប្រជាពលរដ្ឋយ៉ាងណាក៏ដោយក៏ខ្មែរទា
tâm lệ rô bọp đê rê cha ní chào thơ mà dân ai rô riêng miền dì vật tử mục tạo. Rồi biết đây dân trong thơ từ bó chân áo tâm lệ lục hôn xanh tâm lệ cả nạ bạc bạc dê chuyên nhóm bò rô tê dùn. Đối chân này hỏi việc miền rô biết đây lục hôn xanh do mô nè dì đô chiên nâu Iraq rư có nâu Syria đại miền sân kìm nụ tê vì bố ca thơ rô bò dương tư chìa plâu trăm plâu tại mùi quốc tam plâu chú bọc. Được cho nên việc miền nè nà, đi bay buồn nè, một lần đám cặp chạc nè, đôi chế lô khôn xa nè dây nọc tẩy. Thôi không ai, đang ngọc nè tờ rô bùm là biệt nà. Ở lúc đông hơi thả, cái nạp bạc xong cổ chết, miền và chế bó rớt, khăn nông sở thệ tật, bó chân nọt chân nằm bì bọn đã bấy. Miền mà nước, phi liên, còn buồn xa nè, chết bay biển nè, chế nè, còm trọ. Được cho nên, tầm nọ xa lại đại số chương kêu ẩm phật, tư tầm lăng, nè, còm trọ, cái nạp bạc xong cổ chết, ở lúc phi bay liên. Buôn liền nẹ tử, nâng dưỡng ai nâng miền chụp chạy hại. Vì chứ này hai, việc miền ta đỡ đội lục hồn xa anh ta nâng miền dân kriêm nụ tỷ. Hồng ca xâm vô nằm mất khám ai Amrik trăng, mà anh rịp chăm khuôn nằm bây chui đọc sài bà nhà bà tích tạm ra dạ sở phía Amrik trăng, nâng rập tha thủ bà Amrik trăng. Vì chứ này hai, dùng số ngân tiêu nụ, dùng vô bóng ôn, mai thằng ơ, số bóng chanh, cả bọc ra, chân chân này, rồi bọc mê đi chan sập thầy này. Thế cầm phung bằng vọt bằng vô là dường, ao sạp bài, ao sụp nâng cục giang, xâm phía rẹp xem xem, ao dương vô cho lâm thà, dương miên xâm thịt thiết, miên ca ri châm ra ơn, tạm ca tích, xô bọng ôn, thì cha ra ngá, tại mùi mục thạ, bảo dương ri châm ra ơn mềm, mà đếch có dùn nâu phình sá đốc, thời, thâm ai nông khá nê ruột chào sá đốc, tự bật tế kháu, xâm rạp lọc lưu mộc quật cung cổ xá, bà tì hiên, ô lì, nâng tổ lá cà, nơi kram bình chia, lô khôn sàn, ai mọc phô bạp khmai. Sớm bây tà bộ chám, có kê mân hiên, phô bạp đại, thì mình thua đôi khmai tê. Bộ chám đang ôn nô, kì nôm khnết, thẻ lò bong, cầm ai thua phá lâu chặt, vì hiê kê. Có, bộ lì, bộ hiên, ọt hiên thua ấy kê. Bọn tay khmai rính, tự quật nôm khnết tử vây tử banh xâm lạp, khớp ca kiêm tia rồi bọc khmai tạp. Lì chú này hỏi, nhầm sớm tiêu nhiều. Bọn bọn tương ọc nìa, xong chơi chia xong mái chất ông ca xong vô nằm mất khmai lấy cam, lại tới chia nẹ miên bân, làm bây chui tóc xoay, chấm nọt bằng tế khmai, hỏi bán chạp rõ hạ. Xong tẹt tên cho mỗi kiểm bát, quên sao nào ra, lấy, cũng tăng xôn bay, tí xôn bay, xài xa phần bay xàm xa buôn, 703, 203, 4834, từ tam lục, tư vị bó, 703, 350, 7911, xong ọc kênh, xong chung rít nìa. ទស្សនៈបុគ្គលិកអំពីជីវិតលោកអ្នកនាងមនស្ដាប់ទៅទីមេត្រីមានទំនោរមួយពលថាល្បិចអាក្រក់มันอาจสำหรับตามบำนองบ้านกรุบเตลเวลีไหลแต่ตัวนี้มันชลเป็นจังปัญหานโยบายของสังคมกัมพูชีปัจจุบันยังไม่คลาดและไม่จะเรียบจะมายืนชมสมัญเชิงลงแนวนี้ตามด้านสำหรับเทระเบกาบัมพลึกบอกบายระบบประดายจักรุณบันเด็ดหกสวรรค์ประจังอธิการวัดขมายกาณาดาประจำที่กรมมองเรียนในประเทศกาณาดาได้ประองเลิกยกเรื่องเปรียญเตียนมวยดำเนินจำลองจึงถ่าสัตว์กบหนึ่งบามมกบริยายหนึ่งทุกการปฏิทิปอันปีกรณีนี้โดยตาตื่นโอ้เจอเนื้อมาส่งสบายกรมประเทศนบมวยถ้าต้องไปอยากเกาะมันสบายจุกเจ๊ยจุกไปเลยประเทศนบข้างเลยนี่ตัวเลี้ยงปีชนนามันเนี้ยเลี้ยงบ่มน้องตาเปิดโคเขาจะเลยชนนามันเนี้ยหรือกรมนามวยตัวก้าวมันบานสบายตามบ่มน้องพองตัวไอ้ก็จะพูดกับนาเปียต่อยเลือกโยกเรื่องกบหนึ่งขนาดต่อเรื่องกบนามนี้เราก็ต้องกันไปลบมองฉลองในจังเมืองสังคมมนุษย์แต่เรียนแล้วคณะจะเรียนคณิตในเรื่องนี้เรียนตำนานเรื่องสัตว์ตกหนึ่งสัตว์ขนามไทยมวยสัตว์ตกเคยไตรมวยทะลบจิตรีก็ได้ที่จิตดำใบอ้อยไตรตกเจ็ดก็เปิดใบก็หาตัวจิตล้มกันสั่นเติมในเยื่อกันไตรธาขยมไปดำสีใสเจียหาแต่เรื่องนี้ขยมจะหายขยมฉกสีใสรถเสียหายเติมไตรสาวมองทุจิสลับตัดกบตึกจับต่อยจมปุ๊ไตรก็เริ่มบ่มระตัดกบก็เล่นตะเวนเติมไตรดังท่าสัดกบกันสร้อยเป็นเบ็ดจนต่อไปดังท่าไตรเชื่อเนื้อใบกอลบอ
ជាតិនិងអន្តរជាតិ
ទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំនៅសរឹមនឹងសហការីរបស់យើងខ្ញុំទាំងអស់សូមថ្លែងអំណរគុណដល់ជាស្ដីចំពោះការយកចិត្តទុកដាក់តាមដាប់របស់លោកអ្នកនាងនិងសូមជូនពរសូមឲ្យលោកអ្នកនាងមិនដឹកដាក់ទាំងអស់ជួបតែពុទ្ធពរទាំងបួនប្រការកុំបីឃ្លៀងឃ្លាតឡើយ